ស៊ីសេរីលោកនាងស្ដាប់ជាទីមេត្រីមេដឹកនាំក្រុមបាតកោដែលតវ៉ាប្រឆាំងនឹងរបបលោកហ៊ុនសែនបានព្រមានរបបនេះថាពួកគាត់គ្រោងនឹងស្នើឲ្យអង្គការសហប្រជាជាតិដាក់សម្ពាធដោយព្យួរអាសនៈកម្ពុជាមួយរយៈសិនរហូតទាល់តែកម្ពុជាស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញពីរដ្ឋធានី Washington លោកមួនណារ៉េតធ្វើសេចក្តីរាយការណ៍ពិស្ដារជុំវិញរឿងនេះដូចតទៅអ្នកដឹកនាំក្រុមបាតកោនិងជាប្រធានគណៈបក្សសង្គ្រោះជាតិអាមេរិកលោកអង្គរទ្ធីថ្លែងប្រាប់អាស៊ីសេរីពីកន្លែងធ្វើបាតកម្មប្រឆាំងនឹងលោកហ៊ុនសែននៅទីក្រុងញូវយ៉កកាលពីថ្ងៃទី28ខែកញ្ញាម្សិលមិញនេះថាស្របពេលដែលសហគមន៍អន្តរជាតិកំពុងតែទុកឱកាសឲ្យរបបលោកហ៊ុនសែនស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញខាងក្រុមបាតកោក្រុងស្នើទណ្ឌកម្មពីស្ថាប័នអង្គការសហប្រជាជាតិផងដែរដើម្បីដាក់សម្ពាធលើរបបលោកហ៊ុនសែនឲ្យប្រញាប់រកដំណោះស្រាយនយោបាយសម្រាប់ជាតិខ្មែរបានឆាប់បើសិនលោកហ៊ុនសែនមិនធ្វើតាមទេខាងក្រុមបកតោយើងចង់ឲ្យអន្តរជាតិហ្នឹងបង្កើតភាពជួរនៅស្អីរបស់ប្រទេសខ្មែរហ្នឹងប្រោះអសន្នរហូតដល់មានការពិចារណាបោះឆ្នោតទៅប្រជាពលរដ្ឋកម្ពុជានៅក្នុងមហាបាតកម្មកាលពីថ្ងៃម្សិលមិញនេះអ្នកគាំទ្រគណៈបកសង្គ្រោះជាតិមានសំណូមពរធំធំមួយចំនួនរួមមានការទៀមទាឲ្យទម្លាក់ចោលរាល់ការចោទប្រកាន់និងដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិលោកកម្មសុខាលុបចោលសាលដីកាតុលាការកំពូលដែលរំលាយគណៈបក្សសង្គ្រោះជាតិផ្ដាល់នីតិសម្បទាដល់មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិទាំង118រូបឲ្យមានសិទ្ធិធ្វើនយោបាយដោយដើមផ្ដាល់តំណែងក្រុមប្រឹក្សាឃុំសង្កាត់ដល់មន្ត្រីគណៈបក្សសង្គ្រោះជាតិទាំង5007នាក់ដែលពលរដ្ឋជាង3លាននាក់បានបោះឆ្នោតជូនរៀបចំការបោះឆ្នោតឡើងវិញដោយមានគណៈបក្សសង្គ្រោះជាតិចូលរួមជាដើមស្របពេលដែលអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិតវ៉ាប្រឆាំងទៅនឹងលោកហ៊ុនសែនក្រុមពលរដ្ឋខ្មែរនៅក្រៅប្រទេសមួយចំនួនក៏បានប្រមូលផ្ដុំគ្នាធ្វើបាតកម្មស្វាគមន៍វត្តមាននិងគាំទ្ររបបលោកហ៊ុនសែនក្រុមអ្នកគាំទ្រលោកហ៊ុនសែនមានប្រហែលជាង200នាក់ត្រូវបានអនុញ្ញាតឲ្យឈរធ្វើបាតកម្មនៅចម្ងាយប្រមាណ20ម៉ែត្រពីក្រុមអ្នកធ្វើបាតកម្មប្រឆាំងទៅនឹងលោកហ៊ុនសែនទោះបីជាលោកហ៊ុនសែនធ្លាប់អះអាងថាអ្នកតវ៉ាប្រឆាំងវត្តមានរូបលោកនៅក្រៅប្រទេសមានចំនួនតិចតួចស្ទើរមិនដល់ 10% នៃចំនួនអ្នកគាំទ្រលោកយ៉ាងណាក្តីក៏ចំនួនអ្នកធ្វើបាតកម្មប្រឆាំងលោកកាលពីថ្ងៃម្សិលមិញនេះមានចំនួនច្រើនលើសអ្នកគាំទ្រលោកប្រហែល5ដងឯណោះលោកអង្គរធីអះអាងថាលោករំភើបស្ទើរទប់ទឹកភ្នែកមិនបានដែលឃើញអ្នកតវ៉ាចំនួនដ៏ច្រើនលើសលប់មិនធ្លាប់មាននៅក្នុងប្រវត្តិនៃការតវ៉ាប្រឆាំងលោកហ៊ុនសែនកន្លងមកដែលលោកបានដឹកនាំតាមពីចប់ទេតកងបាតកម្មរបស់ខ្ញុំបន្តែលគឺបងប្អូនខ្មែរយើងចេញមុខចោលកុសកយ៉ាងនេះទេជាពិសេសគឺចំថ្ងៃថ្ងៃធ្វើការថ្ងៃសុខនេះជាទឹកចិត្តមួយធ្វើខ្ញុំរំភើបបាក់ប្រៃដល់មិនដឹងខ្លួនហើយឃើញថាបងប្អូនយើងជួយចាប់ណាចេញមុខរួមគ្នាដើម្បីបង្ហាញឲ្យអន្តរជាតិមើលឃើញថាពួកគាត់មិនគ្រប់គ្រងទៅរបបសង្គមតាមចិត្តឆាតបាទហើយចំនួនតាមស្មានទៅយ៉ាងហោចណាស់1000ទៅ1200នាក់ដែរបាទមិនដែលមានទេបាទក្រុមបាតកោទាំងអ្នកគាំទ្រនិងក្រុមអ្នកតវ៉ាប្រឆាំងលោកហ៊ុនសែនត្រូវបានគេរៀបចំឲ្យឈរនៅក្នុងរបាំងនិងច្រកខណ្ឌចែកដាច់ពីគ្នាដើម្បីជៀសវាងការប្រឈមមុខដាក់គ្នាមន្ត្រីប៉ូលីសអាមេរិកជាច្រើនរូបត្រូវបានដាក់ពង្រាយដើម្បីការពារសណ្ដាប់ធ្នាប់សន្តិសុខនិងរបៀបរៀបរយនៅទីនោះក្រុមអ្នកតវ៉ាទាំងសងខាងបានស្រែកថ្លែងសារដាក់គ្នារៀងរៀងខ្លួនយូយូម្ដងខាងអ្នកតវ៉ាប្រឆាំងលោកហ៊ុនសែនបានស្រែកតាមមេក្រូថាការមកចូលរួមធ្វើបាតកម្មនេះគឺមកដោយទឹកចិត្តមិនមកដោយទឹកលុយនោះទេសម្បីអ្នកកាណាដាក៏មកដើម្បីបញ្ឈប់នៅសកម្មភាពហ៊ុនសែនដែលជារដ្ឋាភិបាលមិនស្របច្បាប់ដើម្បីជួយស្ដារលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរយើងឡើងវិញខ្ញុំមកដោយសុខចិត្តកាត់ភ្លៀករហូតដល់11ម៉ោងអូ
ក្រុមបាតកោខ្លះបានស្រែកឲ្យអ្នកគាំទ្រលោកហ៊ុនសែននាំគ្នាវិច្ចបងវិច្ចនាំក្រុមគ្រួសារត្រឡប់ទៅប្រទេសកម្ពុជាវិញគំរស់នៅប្រទេសប្រជាធិបតេយ្យបើអ្នកទាំងនោះស្រឡាញ់លោកហ៊ុនសែននិងរបបកុម្មុយនីស្តផ្ដាច់ការបែបនេះអ្នកខ្លះថែមទាំងព្រមានស្រង់ឈ្មោះអ្នកទាំងនោះដើម្បីប្តឹងទៅមន្ត្រីអន្តោប្រវេសន៍អាមេរិកឲ្យចាត់ការបញ្ជូនត្រឡប់ទៅស្រុកខ្មែរវិញដោយសារតែពួកគាត់អះអាងថាស្រុកអាមេរិកមិនត្រូវស្វាគមន៍ជនកុម្មុយនីស្តនិងអ្នកគាំទ្ររបបផ្ដាច់ការដោយរបបលោកហ៊ុនសែននោះទេទោះជាយ៉ាងនេះក្តីក្រុមអ្នកគាំទ្រលោកហ៊ុនសែនបដិសេធថាពួកគាត់មិនមែនមកដោយគេជួលលុយនោះទេគឺពួកគាត់មកដោយស្ម័គ្រចិត្តដែរព្រោះស្រឡាញ់លោកហ៊ុនសែនដែលដឹកនាំប្រទេសឲ្យមានសុខសន្តិភាពនិងការរីកចម្រើនជាលំដាប់ចំណែកឯអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីដែលមិនបានចូលរួមនៅក្នុងបាតកម្មនោះដោយផ្ទាល់ក៏ប៉ុន្តែបានចូលរួមតាមប្រព័ន្ធវីដេអូ Skype លោកសំរងស៊ីបានបញ្ជាក់ថាលោកត្រូវមានភារកិច្ចសំខាន់ចាំបាច់ដែលត្រូវទៅចូលរួមប្រជុំនៅប្រទេសអាហ្វ្រិកខាងត្បូងដែលជាកិច្ចប្រជុំប្រចាំឆ្នាំរបស់អង្គការសេរីនិយមដែលគណៈបក្សសង្គ្រោះជាតិជាសមាជិកខ្ញុំសូមចូលរួមតាមផ្លូវចិត្តជាមួយបងប្អូនឃើញថាបងប្អូនមានទឹកចិត្តមោះមុតសូមកោតសរសើរបងប្អូនទាំងអស់គ្នាខ្ញុំសូមអភ័យទោសបងប្អូនដោយមិនបានចូលរួមផ្ទាល់ក្រុមអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនឹងបន្តធ្វើបាតកម្មនៅថ្ងៃទី29ខែកញ្ញានេះនៅទីតាំងដដែលដើម្បីបន្តទាមទារឲ្យរបបលោកហ៊ុនសែនស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឲ្យខាងតែបានពួកគាត់អះអាងថាការធ្វើបាតកម្មនេះគឺជាជំរើសអហិង្សានិងសមស្របបំផុតមួយដើម្បីផ្ញើសារដល់សហគមន៍អន្តរជាតិឲ្យបន្តដាក់សម្ពាធរបបលោកហ៊ុនសែនឲ្យងាកមករកគន្លងប្រជាធិបតេយ្យវិញខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីរដ្ឋធានី Washington